Hello សួស្តីបងប្អូនថ្ងៃនេះមកដល់តំបន់ដើមភ្ញៀវដើមផ្កៅដើមសេមន់កំពុងដល់រមើបេះមិនតន់ជួវេះកំពុងដល់រមើផ្លែវាខែប្រាំងអញ្ចឹងវាក្តៅបងប្អូនវារាំងស្ងួតពេកអញ្ចឹងផ្កាអីវាអត់ជាប់ដើមភ្ញៀវតាមតំបន់ភ្នំវាអត់ជាប់ផ្កាវាធ្លាក់វាក្តៅពេកបងប្អូននេះកំពុងនាំគ្នាដល់រផ្លែភ្ញៀវបេះផ្លែភ្ញៀវហូបអត់មានណាដាំទេណាបងប្អូនមកជាហៀងភ្នំនឹងគឺវាដោះដោយស្វ័យប្រវត្តិហ្មងអាខ្លះរត់មានដើមតែអត់ផ្លែអាខ្លះមានផ្លែផ្អែមដែរតែស្វាអស់ស៊ីអស់បេះមិនទាន់វាទៅសើផ្លែភ្ញៀវដល់ភ្ញៀវបងប្អូនតែអត់ផ្លែទៅផ្លែផ្លែនេះមិនភ្ញៀវមែនតោះបងប្អូនយើងកំពុងធ្វើដំណើរទៅរមើដើមភ្ញៀវទៀតមិញរត់មកដល់អានតំបន់នោះអាប្រកលែងនោះរត់បានបងប្អូនវាស្វាស៊ីអស់ហើយបាទបដំនេះសបូដើមភ្ញៀវដែរតែស្វាវាស៊ីអស់នេះបងប្អូនគឺដើមភ្ញៀវតែស្វាវាស៊ីអស់ហ្មងបែរតាន់វាទេតាមទីទូតែខ្លះណាដើមធំធំបងប្អូនបាទធំធំមកតែសាឆ្នាំនេះវាក្តោបពីម្ដងបានមិនស្អត់ផ្កាវាអត់ជាប់អត់ទេសោះគាត់ដល់បេះតាមនឹងក៏បានហូបដែរឥឡូវវាចេះតែខ្សត់ទៅខ្សត់ទៅមិនឯងតាមបងចិត្តអស្រមជើងពាក់ទៅបន្លែមុតអូដល់ណារលុះឯងអ្នកមានទីដើររត់ដល់នេះដែរបងប្អូនស្នាមកម៉ូតូដែរដាក់ភូមិណៃគាត់មករត់ផ្លែឈើហូបដែរហ្នឹងបាទអាមែនទី3ដើមនោះណាសុទ្ធតែដើមវាដែរតែវាអត់មានផ្កាបងប្អូនអីមួយព្រោះផ្កាអស់វាក្តៅពេកអត់មានណាដាំទេណាបងប្អូនគឺដោះទៅស្វាយវត្តមកជាមិនដឹងថាវាដោះដល់ជំនាន់ណាពីកាលណាបាទមួយស្រែកមកដែរដាវមានអត់បានឃើញផ្លែឃើញអត់ដាវហ៎ណាអ៊ំទៅដល់ណាហើយអ៊ំដាច់ទៅមុខហ៎ដាច់ទៅមុខទៀតអត់ចាំបិទដាវចុះនឹងចុះចាំដើមមើលឃើញអត់ចុះហ៎នេះបងប្អូននេះក៏ដើមភ្ញៀវដែរអត់ផ្លែវាដូចវាឆ្នាំហ្នឹងមិនខ្មិចវាជ្រុះអស់ហ្មងផ្កាបាទអត់ផ្លែហ្មងនេះឆ្នាំមុនដូចខ្សត់ផ្លែភ្ញៀវផ្កោសេមន់ដល់ហើយបាទនេះអីអត់មានមកមិនមាននេះដាវមានអត់គេចំណាំដើមគេទៅដាវពីដាវយកទៅគោះក្បាលស្លាតចំណាំគេចំណាំដើមគេបេះមើលប៉ាគេទៀតដាវអើយបានផ្លែនៅឃើញផ្លែអត់អត់មានសង្ឃមឯណាបានហៅអ៊ំផងឯងដាវគេចាំបោះគេទៀតបងប្អូនយើងកំពុងទៅដើររកមើលផ្លែឈើព្រៃហូបដូចជាផ្លែភ្ញៀវដូចជាផ្លែសេមន់ដូចជាផ្លែផ្កៅផ្លែគុយដូចរឿងខ្សត់បន្តិចគេកាប់អស់ដូចផ្លែទៅកាត់ណាខ្លះជិះលើកាប់ខ្សែគ្នាអស់លីងណាបានអត់បានឃើញផ្លែអត់ហ៎មកក្មួយខ្ញុំគាត់ចំណាំតាមចំណាំគេចំមកគេមកជាមួយប៉ាគេម៉ាក់គេដល់ពេលចឹងខ្ញុំដើមក៏រត់ចុះតែមើលអត់ផ្លែទៀតស្នាមនឹងខ្សត់បងប្អូនរត់ដល់ទេផ្លែពលឺចុះក្រមមិនដូចដើមភ្ញើនេះនេះ
ដើមនេះផ្លែតាផ្លែលឺដល់ដល់ពីក្រមដល់លឺហ្មងផ្លែតាមេតាឆ្នាំនោះខ្សត់ហ្មងឆ្នាំ2024ដូចខ្សត់ហ្មងភ្លៀវតាមរដើមមកតាមផ្លូវបេះតែហូបទៅតាមផ្លូវអត់ចេះអស់ទេឥឡូវគឺខ្សត់ហ្មងដល់ផ្លែភ្ញៀវហ្នឹងឆ្នាំនោះដល់មិនក្តៅពេកមិនដឹងឯងមិនដឹងបាទដល់ឈើដល់មិនដល់ឯងមានចាំតាណាទៀតអត់នៅជាមួយប៉ាមួយម៉ាក់ឯងហ៎ចាំទៀតចាំទៀតអ្ហ៎អើក្មួយខ្ញុំគេទៅមើលក្រាប់ទៅមើលហ៎អពុញផ្លែអត់ផ្លែអត់ដាវផ្លែអត់ហ៎អត់មានផ្លែហ្នឹងចាហ្នឹងចាអានេះក៏មិនផ្លែមកស្នាមមុនអូស្វាយស៊ីអស់ហើយសត្វសបនេះនេះនេះបងប្អូននេះសត្វស្វាបែបអត់តន់វាទេអត់តាដើមដល់ប៉ែមនេះគឺស្វាស៊ីអស់នេះសត្វសបសត្វស្វាស៊ីអស់ដើមឯងបងប្អូនដើមភ្ញៀវហ៎បាទនេះបាទដើមភ្ញៀវនឹងក្មួយខ្ញុំក៏ធ្លាប់បេះនឹងជាមួយប៉ាម៉ាក់គេក៏រត់មកឡៅបេះតនស្វាណាស្វាស៊ីយ៉ោសត្វស្វាសត្វឯងបេះស៊ីយ៉ោលីងស្នាមនឹងខ្សត់ហើយបងប្អូនមើលសត្វឯងសបកឲ្យស៊ីយ៉ោលីងស៊ីបេះមិនតនវាហ្នឹងដល់សត្វសបកភ្ញៀវហ៎អោយតាណាភ្ញៀវស្វាត់សត្វនឹងវាដឹងទៅណាណាអាណានេះគឺវាស៊ីហ្មងអាណាដែលផ្អែមវាដឹងទៀតណាបាទតោះយើងទៅវិញហ្នឹងដើមកូនមែនបាទតើរូបពីណាណាគេយកមកគេក៏ដាំនឹងហ៎ណាគេក៏ដើរមកនេះណាទីឡាយគេអូខ្លួនយកឲ្យផ្លែវាយកមកពីណាអូអត់ដឹងដែរម៉ែក៏ម៉ែក៏យកមកឡើយចាភ្ញៀវដើមនេះធ្លាប់បេះបានដែរអាដើមនេះធ្លាប់បេះបានផ្អែមអត់ផ្អែមណាយ៉ាងនេះបងប្អូនក៏ថាផ្អែមឥឡូវឆ្នាំនោះអត់ផ្លែលីងឲ្យវាផ្លែដែរទៅបេះមិនទាន់សាត់នេះវាស៊ីបែរទាន់សាត់សតសត្វស៊ីហូលីណាឥឡូវយើងរស់មើលមកដើមទៀតបងប្អូនចំណាប់បេះយើងធ្លាប់បេះឥឡូវអត់ទេចុះទៅវិញទៅមើលកន្លែងផ្សេងផ្សេងទៀតកងរស់បែបញាវបាទនេះឆ្នាំនេះអេហើយផ្លែភ្ញៀវផ្លែស៊ីម៉ុនគឺអត់ដោះម៉ងដោយសារវានេះពេកបងប្អូនវាវាក្តៅពេកវារាំងកាវាអត់ជាប់ដូចខ្ញុំថាអញ្ចឹងរកដងត្រឹមតែដាច់ចិត្តដាច់ខែ3គឺភ្លៀងមក3មេអញ្ចឹងវាស្រួលបងប្អូនឥឡូវនេះគឺអត់មកបាទដល់អត់សតហើយរកមិនបានទេអស់ហើយសាប់ស៊ីអស់ហើយសាប់ស៊ីអស់ហើយសាប់ស៊ីអស់ហើយថាដល់បែបបើសិនតែឃើញដល់ភ្ញៀវដូច2 3ឆ្នាំមុនទៅសបាយមកបងផ្លែតាមពីកុលដល់លើចុកផ្លែភ្ញៀវនឹងបេះនៅដីនៅអីទៀតឥឡូវអស់លីងណាស់ឡាតោះយើងចុះទៅមើលរែកផ្សេងផ្សេងទៀតមិនមែនយើងដាំទេណាបងប្អូនភ្ញៀវណាគឺភ្ញៀវដោះព្រៃមកវាផ្អែមកជូរមានអីចឹងណាតែឆ្នាំនេះដូចខ្សត់2024ដូចខ្សត់ហ្មងឆ្នាំនេះបាទក្តៅណាស់ខែប្រាំងបងប្អូនអើយចូលឆ្នាំនេះសบายដែរបានដល់លេងព្រៃភ្នំវាហត់ផងសบายផងតែមិនខ្លះខ្លះមិនលប់ទេវាស្រួលវាចាក់លឹបណាស់នេះមានបងមានក្មួយឲ្យពួកយើងចុះទៅវិញណារត់អានោះអានេះក៏ដល់ភ្ញៀវដែរតែវាអត់ផ្លែទេ
dương chân năm bè hộp tàm nâng chân á nè. Bạn đang xin bà bố này chẳng mơ vừa dương rõ ban chăm thọt phép nhờ bà bố mơ và xin nè toàn hạt miên sạch xì dưới chân này. Và